បងគឺទីស្តីការគណៈរដ្ឋមន្ត្រីបានចេញលិខិតមួយថាបានទទួលបរិសាពីព្រះមហាក្សត្ររឿងញាត់គណៈបក្សសង្គ្រោះជាតិស្នើទៅព្រះមហាក្សត្រដើម្បីអន្តរាគមន៍តាក់ទងស្ថានការណ៍នយោបាយសប្តាហ៍ថ្ងៃដែលសមាជិកកំពុងចាប់ខ្លួនសកម្មជនគណៈបក្សប្រឆាំងសកម្មជនសិទ្ធិមនុស្សមន្ត្រីគយច្បងនិងយុវជនមួយចំនួនហើយទីស្តីការគណៈរដ្ឋមន្ត្រីឲ្យពិនិត្យស្នាមមេដៃរបស់ញាត់គណៈបក្សសង្គ្រោះជាតិឡើងវិញទូលគុំចង់ដឹងថាតាមរយៈព្រះអង្គដែលធ្លាប់បម្រើការងារនៅក្នុងស្ថាប័នព្រះមហាក្សត្រធ្លាប់ជាព្រះលេខារបស់ព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុព្រះអង្គធ្លាប់ជួបករណីនឹងទេដែលញាត់ដាក់ទៅព្រះមហាក្សត្រហើយមានការឲ្យវិលត្រឡប់មកពិនិត្យស្នាមមេដៃអីនឹងម្ដងទៀតអញ្ចឹងបាទខ្ញុំក្នុងការពិសោធន៍របស់ខ្ញុំមិនដែលទេហើយនឹងក្នុងប្រពៃណីរបស់ប្រគលាព្រះបរមរតនព្រះបរមរតនកោដ្ឋក៏គ្មានប្រគលាព្រះបរមនាថនរោត្តមសីហមុនីក៏គ្មានដែរពេលណាដែលលោកទទួលលិខិតឬមួយញាត់សូមឲ្យលោកសប្បុរសរតីអន្តរាគមជុំវិញករណីនីមួយនីមួយបញ្ហាដីធ្លីបញ្ហាតុលាការអីហ្នឹងលោកតែងតែយករញ៉េលិខិតដើមរបស់ឬមួយញាត់ដើមហ្នឹងហើយនឹងលោកនឹងសរសេរលិខិតមួយថាលោកបានទទួលលោកបានទទួលញាត់សារលិខិតអីយ៉ាងទៅបញ្ជូនទៅសម្តេចតេជោហ៊ុនសែនដើម្បីសូមឲ្យលោករញ៉េជួយមើលណាដើម្បីផ្ដល់យុតិធម៌ស្របទៅតាមអ្វីដែលគេរញ៉េបានស្នើលោកដូច្នេះលិខិតគណៈរដ្ឋមន្ត្រីដែលថារញ៉េចង់ថាប្រគល់ណាសប្បុរសហឫទ័យឲ្យពិនិត្យសារជាថ្មីទៅលើស្នាមមេដៃហ្នឹងគឺវាអត់ដែលមានទេអត់ដែលមាននៅក្នុងរញ៉េប្រពៃណីរបស់ប្រគល់ណានរោត្តមសីហមុនីយើងទេលោកម្ដែលធ្វើបែបនោះទេហើយនឹងការដែលគណៈរដ្ឋមន្ត្រីធ្វើអញ្ចឹងតាមការយល់ឃើញរបស់ខ្ញុំនឹងគឺចង់ឆ្លោះបញ្ចាំងឲ្យឃើញថាប្រគលាព្រះមហាក្សត្រលំអៀងទៅខាងរាជរដ្ឋាភិបាលលំអៀងទៅខាងគណៈបព្វជិជនអានឹងគឺជាការប្រមាថទៅលើរដ្ឋធម្មនុញ្ញដែលចែងច្បាស់ថាប្រគលាព្រះមហាក្សត្រជាអាជ្ញាកណ្ដាលណាដូច្នេះលោកមិនអាចនឹងលំអៀងទៅបណ្ណាបណៃទេអានឹងខទី1ខទី2ក៏ជាការប្រមាថទៅលើអង្គព្រះមហាក្សត្រដែរពីព្រោះរញ៉ាយើព្រះមហាក្សត្រនៅលើរញ៉ាគណៈបកនយោបាយមិនគួរណាដែលយកពនាមលោកយកមកប្រើប្រាស់នៅក្នុងឆាកនយោបាយនៅក្នុងចំនួនរវាងបកមួយជាមួយបកមួយទៀតចា៎ព្រះអង្គមានបន្ទូលថាលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីគឺជាការប្រមាថលើព្រះមហាក្សត្រជាការយកព្រះរាជទូតទីព្រះមហាក្សត្រមកបម្រើគណៈបញ្ញោបាយព្រះអង្គពីព្រោះរញ៉េរហូតមកដល់ថ្ងៃនេះទីស្តីការគណៈរដ្ឋមន្ត្រីអត់ទាន់បានបង្ហោះនៅព្រះរាជសាររបស់ប្រគលនានរោត្តមសីហមុនីទៅជូនទៅសម្តេចតេជោហ៊ុនសែនទេបើសិនជារញ៉េបើសិនជាអញ្ចឹងមែនគួរណាតែគណៈរដ្ឋមន្ត្រីផ្សព្វផ្សាយណាទៅទុំនឹងរញ៉ាលិខិតចរាចរហើយនឹងលិខិតដែលបញ្ជូនទៅសម្តេចក្រឡាហោមគង់ក្រឡាហោមសោខេងគួរណាតែផ្សព្វផ្សាយណានៅព្រះរាជសាររបស់ប្រគលាសិហមុនីក្នុងការដែលខ្លួនឯងអត់មានផ្សព្វផ្សាយព្រះរាជសាររបស់ប្រគលាសិហមុនីហើយនឹងយកព្រះនាមរបស់លោកយកមកប្រើប្រាស់អានឹងគឺជាការខុសច្បាប់ហើយនឹងរញ៉ាប្រមាថទៅលើរដ្ឋធម្មនុញ្ញយើងយ៉ាងធ្ងន់បំផុតអញ្ចឹងព្រះអង្គក្នុងពេលនេះយល់ថាមិនយល់ថាព្រះបាទនរោត្តមសីហមុនីពិតជាមិនបានចេញព្រះរាជសារទៅកាន់រដ្ឋាភិបាលតែម្ដងឬក៏យល់ថារដ្ឋាភិបាលលាក់ព្រះរាជសារនឹងសិនឬក៏យ៉ាងម៉េចតកតងស្ថានការណ៍សប្ដងថ្ងៃនេះខ្ញុំមិនហ៊ានថាលាក់ឬមិនលាក់អីទេណាក៏ប៉ុន្តែខ្ញុំមានការឆ្ងល់ថាបើសិនជាគណៈរដ្ឋមន្ត្រីអះអាងថាប្រកណ្ណាព្រះនរោត្តមសីហមុនីលោកបានសប្ដិរិទ្ធហឫទ័យឲ្យពិនិត្យនៅស្នាមមេដៃគួរណាតែផ្សាយនៅលិខិតនៅព្រះរាជសាររបស់ប្រគលាសិហមុនីដែរបើសិនជាខ្លួនឯងអត់ផ្សាយបានន័យថាលិខិតហ្នឹងអត់មានអត់មានរញ៉ាក្នុងរញ៉ាខ្លឹមសាររបស់លិខិតហ្នឹងអត់មានរញ៉ាសូមឲ្យពិនិត្យទៅលើស្នាមមេដៃទេចា៎ដូច្នេះម្ដងទៀតមិនគួរណារញ៉ារាជរដ្ឋាភិបាលយកស្ថាប័នព្រះមហាក្សត្រយកមកលេងសើចបែបនោះទេចា៎ហ្នឹងគឺជាការប្រមាថយ៉ាងធ្ងន់ណាស់ទូលគុំថ្លែងអំណរគុណសូមអរគុណបងខ្ញុំសូមអរគុណ